ចសារីលោកអ្នកប្រសើរនេះគឺជានេតិជាមួយខ្ញុំបាទសុកសុខុនហៅចេងផុកដែលបានលើកយកមេតិកាមួយមកអធិប្បាយជូនលោកអ្នកស្ដាប់ស្ដីអំពីនយោបាយនិងជីវភាពជាកាប៉ិតណាស់នយោបាយគឺជារបៀបរៀបចំ នៅឫស្សីយកតើអនុវត្តដើម្បីនឹងកសាងជីវភាពអញ្ចឹងនយោបាយវាតាំងទៅជាប់ទៅតកតងនឹងជីវិតរបស់យើងក្នុងចតបច្ច័យជនិតបើយើងនិយាយថាយើងមិនគិតមិនខ្វល់នឹងនយោបាយក៏មិនបានតែផ្ទុយទៅវិញបើយើងនិយាយថាយើងគិតខ្វល់នឹងនយោបាយតែយើងមិន ពិចារណានយោបាយតកតងនឹងចតុបច្ច័យនៃក្នុងជីវភាពយើងទេនោះមានន័យថានយោបាយវាคลายទៅជាឋានពលជាគ្រឿងស្វឹងដែលបំលែងខ្លួនយើងអញ្ចឹងនៅពេលដែលយើងគិតពីនយោបាយយើងគិតនយោបាយតកតងណៃនងជាមួយនឹងចតុបច្ច័យបើយើងចេះគិតពិចារណាអំពីនយោបាយនឹងចតុបច្ច័យនោះ នយោបាយវាតែងតែមានសតពតានចៈលៈជាមួយនឹងជីវភាពយើងដែលជីវភាពយើងគឺចតុបច្ច័យគឺមានហូបមានស្លៀកមានជរាមានព្យាបាលបញ្ញារបស់យើងគឺរបស់4ហ្នឹង24ម៉ោងក្នុងមួយថ្ងៃ7ថ្ងៃក្នុងមួយអាទិត្យ 365ថ្ងៃក្នុងមួយឆ្នាំយើងជាប់ត定នឹងរឿងហូបរឿងស្លៀករឿងជរារឿងព្យាបាលអញ្ចឹងនយោបាយវាទាល់តែដោះស្រាយពិចារណាត定ទៅនឹងចតុបច្ច័យបន្តទៅវិញបាល់នយោបាយហ្នឹងយើងពិនិត្យពិចារណាទៅរកមិនឃើញត定នឹងចតុបច្ច័យ វាតទៅទៅនឹងសតិអារម្មណ៍យើងធម្មតានយោបាយនឹងបំផ្លាញយើងទេហើយនយោបាយនឹងយើងកំពុងតែរវើរវាយទេវាមិនមែនជានយោបាយដែលបំរើសេចក្តីត្រូវការពិតប្រាកដរបស់យើងទេស្និលលោកនេះអញ្ចឹងយើងចាប់តាមក្រិតយើងចាប់តាមក្រិតពីសិទ្ធិមនុស្សណាសិទ្ធិមនុស្សតាមខ្ញុំយល់ដល់សិទ្ធិមនុស្សគឺវាកើតមកជាមួយយើង វាចាប់ផ្ដើមកើតជាមួយយើងតាំងពីយើងមិនទាន់ចេះនិយាយគឺកើតតាំងពីបដិសន្ធិមកតែពេលយើងចាប់បដិសន្ធិនេះយើងចាប់ផ្ដើមមានសិទ្ធិហើយតែอาการដោះដាលនៃសិទ្ធិនេះរហូតដល់យើងប្រសោតហើយយើងនៅទីរុបភាពនេះយើងនៅនៅខ្វះចំណោះច្រើននៅមិនទាន់គ្រប់គ្រងបានរហូតដល់យើងទៅជាកុមារភាពរហូតដល់យើងទៅជាជំទង់ភាពទៅជាយុវភាព រហូតដល់យើងកសាងទៅយើងចេះតែដឹងច្រើនទៅទៅយើងអាចប្រើប្រាស់អាចលំហាត់អាចនឹងយល់ដឹងអំពីសិទ្ធិរបស់យើងច្រើនឡើងច្រើនឡើងតែសិទ្ធិមនុស្សនឹងវាចាប់ដើមមានតាំងពីបដិសន្ធិហើយនៅពេលដែលកើតឡើងនៅក្នុងបដិសន្ធិហ្នឹងសិទ្ធិតម្បងគឺអ្នកដែលមានការយល់ដឹងពីសិទ្ធិហ្នឹងគេអาศัยគេសំដៅ ប្រោសបញ្ញៃមកលឿយើងពោលគឺនេះយើងពេលយើងចាប់បដិសន្ធិនឹងមេដាយើងមេត្តាយើងនឹងណាញាតិកាយើងឪពុកយើងនឹងមានសណ្ដោសប្រោសបញ្ញៃមកយើងហ្នឹងក៏អនុវត្តសਿੱทธิដែរណាគាត់សណ្ដោសគាត់អាណិតមកលឿយើងនេះយើងក៏ចេះតាក៏វែកក៏ឆ្នាំមកឲ្យពីបដិសន្ធិពីបសោតពីទិរុគធិបមកក៏មារភិបមកយុវភិបអីចឹងលក្ខនឹងលក្ខតែសਿੱทธิមនុស្សនេះ we euh ចលនាអនុវត្តសីសង្វាក់គ្នាដោយសកស្ានបានដោយចម្រុងចម្រើនបានវាអាស្រ័យទៅលើការធ្វើសកម្មភាពសិទ្ធិនេះដោយមានការទទួលខុសត្រូវដោយមានការទទួលខុសត្រូវហើយការទទួលខុសត្រូវនេះគឺទទួលខុសត្រូវក្នុងกรອບខណ្ឌនៃច្បាប់ប្រសិនបើយើងប្រើសិទ្ធិយើង តាមបែបសិទ្ធិនៅក្នុងព្រៃតាមបែបការទទួលខុសត្រូវនៃចិត្តកំណត់យើងគិតបែបព្រៃយើងមិននៅក្នុងក្របខណ្ឌច្បាប់សិទ្ធិហ្នឹងវាកដៅក ਹਾ ហើយវាកដៅក ਹਾ ហើយវាអត់បានជោគជ័យហើយវាមានដំណោះជាប់ជានិចជាមួយនឹងសិទ្ធិរបស់គេដទៃហើយលោកអ្នកអញ្ចឹងសិទ្ធិហ្នឹងវាតលតមានការទទួលខុសត្រូវហើយវាវា រៀននៅក្នុងក្របខណ្ឌនេះជាបាត់អញ្ចឹងបន្តបន្ទាប់យើងពិចារណាអំពីសិទ្ធិនិងចតុបច្ច័យណាតើសិទ្ធិយើងអាចធ្វើអ வை បានដើម្បីយើងយល់នៅពេលដែលយើងគិតអំពីសិទ្ធិដែលយើងអាចធ្វើអ வை បានដើម្បីយល់រៀនមានជីវិតយើងក៏ត້ອງមានការទទួលខុសត្រូវថាតើសិទ្ធិដែលយើងធ្វើនឹងអាចប្តាច់ជីវិតគេឬទេ អាចបបួលអ <nots hyping> ាច oh, ធ្វ <pares hyping> ើឲ្យខូចខាតអាចកំរៀងកំហាញលើជីវិតគេឬទេបើកំរៀងកំហាញលើជីវិតគេច្រើនយើងបានរសតឯងអានោះយើងបាត់បង់ការទទួលខុសត្រូវមានន័យថាកម្រិតនៃការអនុវត្តសិទ្ធិរបស់យើងនឹងវាត្រូវជួបប្រទេសនឹងការប្រឈមមុខពីសិទ្ធិគេណាអូសិទ្ធិជឿណា ចិត្តជឿគឺជឿដោយទទួលខុសត្រូវការណាជឿវងវិញវងព័ន្ធជឿរវើរវាយជឿងប់ងល់វានាំនៅសេចក្តីគ្រោះថ្នាក់ឲ្យទៅគេអ្នកដទៃនឹងនាំសេចក្តីគ្រោះថ្នាក់មកដល់យើងខ្លួនឯងអញ្ចឹងជឿត្រូវមានការទទួលខុសត្រូវព្យោបញ្ចេញមតិបញ្ចេញមតិក៏ដូចគ្នាបញ្ចេញមតិបានផលមកលយើងប៉ុន្តែកើຕົកទៅដល់គេ ធ្វើឲ្យគេឈឺចាប់សតិរំធ្វើឲ្យគេឈឺចាប់សពៀងកាយធ្វើឲ្យគេខូចខាតអានោះមានបញ្ហាអញ្ចឹងបញ្ចាញ់មតិដោយការទទួលខុសត្រូវដោយយោគយល់ទៅយើងអាចមានលទ្ធភាពបញ្ចាញ់មតិបានហើយបន្តមកទៀតយើងត្រូវបញ្ចាញ់មតិដោយទទួលខុសត្រូវប្រកបដោយប្រាជ្ញាបើយើងយកតាមចិត្តខាងរបស់យើងយើងនឹងជួបប្រទេសនឹងការលំបាក់អានោះសិតសិត សិទ្ធិរសសិទ្ធិជឿសិទ្ធិបច្ច័យមត្តេណាសិទ្ធិធ្វើណឲ្យមួយដែលខ្លួនប្រាថ្នាក៏ដូចគ្នាវាតែងតែនាំមកនៅការទទួលខុសត្រូវអញ្ចឹងរឿងសិទ្ធិនេះណាយើងត្រូវគិតអំពីប្រយោជន៍និងគោលដៅនៃសិទ្ធិដើម្បីដើម្បីចតបច្ច័យដើម្បីហូប ដើម្បីស្លៀកដើម្បីច្រកដើម្បីភាពមាលបង្កើតបាននៅសង្គមជីវភាពសពរបស់យើងឡើងចិត្តហើយចង់ប្រជាធិបតេយ្យប្រជាធិបតេយ្យគឺជំរើនយោបាយខ្លីគឺជំរើជំរើដែលជំរើនោះទៅបីនៅក្នុងសង្គមប្រជាធិបតេយ្យពេញ100%ក៏ដោយក៏វាអត់ដែលពេញចិត្តទេ มันអាចមាននរណាមួយមកបំពេញនឹងសេចក្តីប្រាថ្នារបស់យើងបានទេវាទាល់តែយើងមានការយោគយល់និងទទួលខុសត្រូវការយោគយល់និងទទួលខុសត្រូវតើបបានជម្រើសរបស់យើងនឹងអាចរស់ជាមួយគ្នាបានមិនមែនថាបោះឆ្នោតឲ្យស្អីត្រឹមត្រូវនឹងយុត្តិធម៌ហើយវាបានសុខទេវាអត់ប្រមនឹងគ្នាទេអញ្ចឹងជម្រើសរបស់យើងនឹងវាទាល់តែយោគយល់ហើយទទួលខុសត្រូវ អញ្ចឹងតាប្រជាធិបតេយ្យហ្នឹងវាតេតងនឹងចតុបច្ច័យដោយបដិវាតេតងនឹងការរស់រៀនមានជីវិតដ៏ហូបចុកតេតងនឹងសម្លៀកស្លៀកពាក់តេតងនឹងជ្រកតេតងនឹងព្យាបាលយ៉ាងម៉េចណាអញ្ចឹងសິດប្រជាធិបតេយ្យហ្នឹងដោយធានាអញ្ចឹងណាហើយសິດហើយនឹងប្រជាធិបតេយ្យហ្នឹង វានៅក្នុងក្របខ័ណ្ឌមួយវានៅក្នុងក្របខ័ណ្ឌមួយគឺក្របខ័ណ្ឌសង្គមហើយសង្គមនឹងវាមានវប្បធម៌វាមានសង្គមធរនៅក្នុងហ្នឹងដែលយើងត្រូវថ្លឹងថ្លែងរវាងវប្បធម៌និងសង្គមធរសង្គមធរវាវិវត្តទៅមុខហើយវប្បធម៌ក៏កែប្រែទៅតាមហ្នឹងសន្សំយករឿងល្អយកមកទុកតែវាអត់នៅស្ងៀមទេវាវិវត្ត ហើយការវិវាទហ្នឹងវាកើតនៅរបស់មួយដែលហៅថាបញ្ហាហើយបញ្ហាហ្នឹងត្រូវយកមកដោះស្រាយដោយប្រាជ្ញាទៅវាមិនធ្លាយទៅចំនួនសង្គ្រាមកັບសម្លាប់អញ្ចឹងអញ្ចឹងប្រជាធិបតេយ្យនឹងសិទ្ធិមនុស្សវានៅក្នុងសង្គមសង្គមវានៅក្នុងបរិស្ថាននៃសង្គមធរនិងវប្បធម៌សង្គមធរនិងវប្បធម៌វានៅក្នុងវិវឌ្ឍនេការការចម្រើនទៅមុខ ការចម្រើនទៅមុខនឹងវាត្រូវការសម្រិទ្ធសម្រាំងនិងការទទួលខុសត្រូវបើមិនជាយើងឲ្យវាចម្រើនទៅមុខតាមចិត្តតែវាអត់មានការទទួលខុសត្រូវអានឹងយើងជួបប្រទេសនឹងគ្រោះថ្នាក់ហូបបាយបើយើងមិនគិតទទួលខុសត្រូវថាកា பே ះយើងហូបបានប៉ះណាយើងនឹងហល់សបាយខាងពេកយើងកើតទុកទុកខាងពេកក៏យើងលែងកើតទុកប្រែតាយំអត់ចាញ់សើចខាងពេកក៏ទៅជាយំ រឿងនឹងជារឿងដែលតែងតែមានលក្ខខណ្ឌសទ្ធិសេរីភាពក៏មានលក្ខខណ្ឌពជាធិបតីក៏មានលក្ខខណ្ឌការវិវត្តនានាត្រូវមានលក្ខខណ្ឌរបស់វាដើម្បីសម្រេចសម្រាំងដែលហៅថាសម្រេចសម្រាំងគឺការទទួលខុសត្រូវហើយអ្វីអ្វីគឺត្រូវតែជាប់ទៅនឹងចតុបច្ច័យជាប់ទៅនឹងចតុបច្ច័យមានហូបមានស្លៀកមានច្រកមានភៀបាល បើវាអត់អំណោយផលទៅចតុបច្ច័យទេអានោះគឺខុសអានោះក៏ឲ្យកហើយបើអត់គិតពីចតុបច្ច័យទេអានោះរវើរវាយណាលោកអ្នកអញ្ចឹងខ្មែរយើងប្រទេសកម្ពុជាអាចសម្រេចនៅសេចក្តីប្រាថ្នារបស់យើងម្នាក់ម្នាក់បានទេអត់ទេសម្រេចបានខ្លះ តែមនុស្សសម្រាប់ទាំងអស់ទេពីព្រោះយើង6 7 10លានអ្នកយើងមានសេចក្តីប្រាថ្នាទីតីទីតីពីគ្នាបន្តមកទៀតយើងមិនអាចវោះម៉ែតពាក្យថាគ្រប់គ្រាន់ទេវាតល់តែយើងយោគយល់បើយើងថាបន្តតែអាញ់គ្រប់បានអាញ់ស្រុកចិត្តគឺអត់មានថ្ងៃគ្រប់ទេអញ្ចឹងតល់តែយោគយល់តាមបៃយោគយល់វាតល់តែមានទំនុកចិត្តរស់នៅជាមួយគ្នា ដើម្បីមានទំនុកចិត្តរបស់នៅជាមួយគ្នាវាតលតែចាប់ផ្ដើមដោយសន្តិភាពដើម្បីឲ្យមានសន្តិភាពគឺត្រូវឈប់ឈលឈប់ច្បាំងដកថយហើយកាត់ចិត្តបន្តិចម្ដងបន្តិចម្ដងរោគច្រ្អាក់សន្តានារោគច្រ្អាក់តំណាក់តំណងគ្នាណៃនងនឹងគ្នាអានឹងវាអញ្ចឹងលោកអ្នកបាទអញ្ចឹងអវ័យ ដែលជាសេចក្តីប្រាថ្នារបស់យើងយើងមិនបានទាំងអស់ទេតែអ្វីដែលយើងអាចធ្វើបានគឺជាលក្ខខណ្ឌដែលយើងត្រូវទទួលផលអញ្ចឹងទទួលផលដែលរក្សាយើងបានគឺចតុបច្ច័យផលផលបានហូបផលបានស្លៀកផលបានជ្រកផលបានភាបាលណាអញ្ចឹងផល ໃນຈັກຕະປະໄຈອາດບັງເກີດບານໂດຍສາອີ່ໂດຍສາຢືງປັ່ງປ្រែងດອກສາຍ.ໃຫ້ໃນຈັດຈາຍ.ປັ່ງປ្រែងດອກສາຍບານໂດຍສາອີ່ໂດຍສາເພັງຂະບູນ.ໃຫ້ເດົາຍົກຂະບູນມາຄືການສິດໄດພິຍຽມການທົນທຽນການແປວີລີ.ໃຫ້ຕົ້ນດອກສາຍເວຈັ່ງຜົນ2ຢ່າງ. 1ສໍາຣັດ.ດອກສາຍຕຶສຣັດ. 1ຕິດກ룹ກລອງບານໂດຍອັນເລີ. ហើយបន្តដោះស្រាយទៅមុខនឹងការដោះស្រាយហើយគ្មានបัญហាអ្វីដែលថាដោះស្រាយមិនបានទេលើកឡើងតើយើងមានអ្នកទៅយើងដោះស្រាយមិនកើតតែបើយើងព្រមព្រៀងពឹងក្បួនពឹងសក្តិភាយយាមពឹងធនធានហើយនិងពឹងពេលវេលាយើងដោះស្រាយបានយើងដោះស្រាយបានដូច្នោះអ្វីដែលធ្វើឲ្យយើងដោះស្រាយមិនបានគឺភាពអន្តះសាររបស់យើង កាលណាយើងអន្តះសាខ្លាំងយើងចបុកចបល់ខ្លាំងយើងមានះខ្លាំងយើងដោះស្រាយបានយើងកើតទុកយើងកើតបញ្ហាហ៎ហើយនៅពេលយើងកើតបញ្ហាហើយយើងបំភ្លេចបំប្រែងគ្នាពីប្រុសអីពីប្រុសយើងមិនយល់អំពីចំណុចសំខាន់នៃចតុបច្ច័យយើងចេះតែយល់ឃើញថាប្រជាធិបតេយ្យស្អីដើម្បីសទ្ធិសេរីភាពស្អីប៉ុន្តែយើងអត់យល់ថាអានោះតើតែដោះស្រាយចតុបច្ច័យយើង ហើយដើម្បីដោះស្រាយយន្តបច្ច័យយើងគឺត្រូវការក្បួនត្រូវការធនធានត្រូវការផ្សេងក្តីព្យាយាមនិងពេលវេលាអានឹងចឹងហ្នឹងលោកនេះអញ្ចឹងវាតាក់តងគ្នាណៃណងអញ្ចឹងអញ្ចឹងយើងកレိတ်មើលទស្សនវិទ្យាសង្គមបើយើងនៅតែកレိတ်មើលថាទស្សនវិទ្យាសង្គមនឹងជាទស្សនវិទ្យាខ្មៅងងឹតដោះស្រាយមិនបានអានឹងយើងត្រូវយើងត្រូវចាញ់ឈាមហ្មង ហើយបើយើងចាញ់ឈាមសក្តិវិនិច្ឆ័យនឹងមកដល់អត់មានបានសក្តិចម្រើនណាពីព្រោះមនុស្សកាលណាបិញ្ញាចាញ់ឈាមមិនស្ដើមមានបញ្ញាទេមនុស្សកើតចំបាំងរាំងជល់នឹងលើពិភពលោកនេះរាប់រយរាប់ពាន់ឆ្នាំហើយគឺនៅពេលដែលមនុស្សនឹងអត់ប្រាជ្ញាផ្ទុយទៅវិញមនុស្សបើមានប្រាជ្ញាយកមកដោះស្រាយគឺអត់មានការបង្ហូរឈាមទេអានឹងចឹងទេណាសូមអរគុណ